ឆ្នាំ2021គឺគម្រប់ខួប13ឆ្នាំនៃការដាក់បញ្ចូលប្រាសាទព្រះវិហារជាសម្បត្តិបេតិកភណ្ឌពិភពលោកការពិតទៅនៅក្នុងថ្ងៃទី15ខែមិថុនាឆ្នាំ1962តុលាការនៅទីក្រុងឡាអេបានកាត់ក្តីឲ្យកម្ពុជាឈ្នះថាជាប្រទេសមានសិទ្ធិគ្រប់គ្រងប្រាសាទព្រះវិហារ 100%តើមានរឿងអ្វីកើតឡើងនៅរវាងថ្ងៃទី22ខែមិថុនាឆ្នាំ2008រហូតដល់ថ្ងៃទី15ខែធ្នូឆ្នាំ2011គឺក្នុងរយៈពេល3ឆ្នាំ5ខែ3សប្តាហ៍និង2ថ្ងៃតើហេតុអ្វីបានជាមានហេតុការណ៍តានតឹងរវាងកម្ពុជាហើយនិងថៃឈានទៅដល់ការផ្ទុះអាវុធទៀតផងហើយតើធ្វើយ៉ាងណាទើបកម្ពុជាអាចយកប្រាសាទព្រះវិហារចុះឈ្មោះទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅថ្ងៃទី7ខែកក្កដាឆ្នាំ2008បានតោះទៅតាមដានទាំងអស់គ្នា On 7 July 2008 under the proposal of Cambodia the temple of Preah Vihear was inscribed by the World Heritage Committee as the World Heritage Sites in Quebec, Canada.Every country, the people in the nation must protect the benefit of the nation. ก็เรียกร้องทวงคืนเผ่าพระวิหารจ้ะเพราะว่าเคยเป็นแผ่นดินของไทยแต่ก่อนហេតុការដ៏តានតឹងរវាងកម្ពុជានិងថៃជុំវិញបញ្ហាប្រាសាទព្រះវិហារបានក្លាយទៅជាប្រវត្តិសាស្ត្រដែលមិនអាចបំភ្លេចបានរបស់ប្រជាពលរដ្ឋកម្ពុជានៅក្នុងការចរចាទ្វេភាគីរវាងកម្ពុជាហើយនិងថៃដើម្បីដោះស្រាយបញ្ហាព្រំដែនព្រះវិហារថៃតែងតែលើកយកផែនទីដែលថៃគូសដោយខ្លួនឯងជាឯកតោភាគីមកធ្វើជាសំអាងដើម្បីបង្ហាញថាដីជុំវិញប្រាសាទព្រះវិហារចំនួន 4.6 គីឡូម៉ែត្រក្រឡាគឺជាដីរបស់ថៃចំណែកឯភាគីខាងកម្ពុជាវិញយកផែនទីឧបសម្ព័ន្ធទី1មកធ្វើជាសំអាងផ្ទុយពីផែនទីរបស់ថៃផែនទីដែលកម្ពុជាយកមកធ្វើជាសំអាងនេះគឺជាផែនទីដែលកាត់ចេញពីសន្ធិសញ្ញាចុះហត្ថលេខាដោយប្រទេសថៃខ្លួនឯងផ្ទាល់ជាមួយនឹងបារាំងដែលជាតំណាងឲ្យកម្ពុជានៅក្នុងសម័យអាណាព្យាបាលកម្ពុជាហើយមានសុពលភាពគតិយុត្តស្របតាមច្បាប់អន្តរជាតិក្រោយក្រោយមកទៀតបារាំងនិងសៀមបានចុះកិច្ចព្រមព្រៀងផ្សេងៗទៀតដូចជាកិច្ចព្រមព្រៀងមិត្តភាពបារាំងសៀមនៅក្នុងឆ្នាំ1925កិច្ចព្រមព្រៀងឆ្នាំ1926ឆ្នាំ1937និងកិច្ចព្រមព្រៀងឆ្នាំ1946ដែលនៅក្នុងកិច្ចព្រមព្រៀងទាំងអស់នោះរាជាណាចក្រសៀមសុទ្ធតែបញ្ជាក់អំពីការគោរពព្រំដែនដែលបានកំណត់នៅក្នុងសន្ធិសញ្ញាឆ្នាំ1904និងឆ្នាំ1907ទាំងនេះបានបញ្ជាក់យ៉ាងច្បាស់ថាខ្សែបន្ទាត់ព្រំដែនរវាងកម្ពុជានិងថៃត្រូវបានកំណត់ច្បាស់លាស់តាំងពីឆ្នាំ1908មកម្ល៉េះដែលជាឆ្នាំដែលគណៈកម្មការចម្រុះបារាំងសៀមបញ្ចប់ការវាស់វែងខ្សែបន្ទាត់ព្រំដែនប្រទេសថៃក៏បានទទួលស្គាល់ជាផ្លូវការហើយដែរនៅខ្សែបន្ទាត់ព្រំដែននេះក៏ប៉ុន្តែនៅក្រោយពេលដែលកម្ពុជាទទួលបានឯករាជ្យពីបារាំងស្រាប់តែថៃលែងទទួលស្គាល់ខ្សែព្រំដែនដែលខ្លួនឯងបានចុះហត្ថលេខាហើយបានលើកទ័ពចូលមកកាន់កាប់ប្រាសាទព្រះវិហារដែលស្ថិតនៅក្នុងដែនដីរបស់កម្ពុជាទៅវិញរដ្ឋាភិបាលកម្ពុជាក៏បានប្តឹងទៅតុលាការក្រុងឡាអេនៅចំពោះមុខតុលាការក្រុងឡាអេដោយមើលឃើញថាបើនិយាយអំពីបញ្ហាព្រំដែនខាងផ្នែកច្បាប់កម្ពុជាមានប្រៀបជាងនៅពេលនោះភាគីថៃក៏បានបដិសេធមិនឲ្យតុលាការលើកយកបញ្ហាព្រំដែនមកជំនុំជម្រះដោយលើកហេតុផលថាពេលកម្ពុជាប្តឹងមកក្នុងពាក្យបណ្តឹងនិយាយតែអំពីប្រាសាទព្រះវិហារតែប៉ុណ្ណោះមិនបាននិយាយអំពីរឿងព្រំដែននោះឡើយប្រទេសថៃនៅតែអះអាងបន្តថាសាលក្រមតុលាការក្រុង
ឡាអេកាលពីឆ្នាំ1962សម្រេចឲ្យទួលប្រាសាទព្រះវិហារតែប៉ុណ្ណោះមកឲ្យកម្ពុជាចំណែកដីដែលនៅជុំវិញប្រាសាទគឺជារបស់ថៃក៏ប៉ុន្តែនៅពេលនោះរដ្ឋាភិបាលកម្ពុជាមានសិទ្ធិអាចស្នើសុំឲ្យតុលាការក្រុងឡាអេធ្វើការពន្យល់បកស្រាយឡើងវិញអំពីអត្ថន័យសារក្រមនេះប្រសិនបើតុលាការបញ្ជាក់ច្បាស់ជាលើកទី2ថាទទួលស្គាល់ខ្សែបន្ទាត់ព្រំដែនតាមផែនទីឧបសម្ព័ន្ធទី1ប៉ុន្តែថៃនៅតែមិនទទួលយកទៀតកម្ពុជាអាចប្តឹងទៅក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិតែម្ដងដែលជាស្ថាប័នមានសមត្ថកិច្ចធានាការអនុវត្តសេចក្តីសម្រេចរបស់តុលាការក្រុងឡាអេនៅក្នុងចំនួនព្រំដែនកម្ពុជាថៃបាននិយាយអំពីភាគីកម្ពុជាវិញគេគួរពិនិត្យមើលហេតុផលសំខាន់ដែលជំរុញឲ្យកម្ពុជាក្រាញ់នានាការពារជម្រាលដីទំហំ 4.6 គីឡូម៉ែត្រការ៉េគឺកម្ពុជាមានមូលដ្ឋានច្បាប់រឹងមាំនៅក្នុងរយៈពេលរាប់រយឆ្នាំមកហើយដែលកម្ពុជាប្រឈមមុខនឹងប្រទេសជិតខាងដែលតែងតែច្បិចយកទឹកដីកម្ពុជាម្ដងបន្តិចម្ដងបន្តិចធ្វើឲ្យទឹកដីកម្ពុជារួមកាន់តែតូចទៅតូចទៅកត្តានេះហើយដែលធ្វើឲ្យប្រជាជនកម្ពុជាតែងតែចិញ្ចឹមគំនិតសង្ស័យថាប្រទេសជិតខាងមានមហិច្ឆតាច្បិចយកទឹកដីកម្ពុជាបន្តិចម្ដងបន្តិចម្ដងរហូតដល់លេបទឹកដីកម្ពុជាទាំងមូលនៅថ្ងៃណាមួយជាក់ជាពុំខានហេតុដូចនេះឯងបានជាបញ្ហាព្រំដែនគឺជាបញ្ហារសើបបំផុតសម្រាប់ប្រជាជនកម្ពុជាទូទាំងប្រទេសនៅពេលណាដែលមានចំនួនទឹកដីជាមួយនឹងប្រទេសជិតខាងម្ដងម្ដងប្រជាជនកម្ពុជាតែងតែប្រឆាំងដាច់ខាតមិនចង់ឲ្យបាត់បង់ទឹកដីសូម្បីតែមួយចំអាមណាបន្តទៀតឡើយហេតុផលដ៏សំខាន់មួយទៀតដែលកម្ពុជាតែងតែស្វិតស្វាញការពារទឹកដី 4.6 គីឡូម៉ែត្រការ៉េមិនឲ្យថៃនោះពីព្រោះរាល់ឯកសារច្បាប់អន្តរជាតិទាំងអស់សុទ្ធតែបញ្ជាក់ថាដីនោះគឺជាដីរបស់កម្ពុជាផ្ទុយពីកម្ពុជាដែលមានមូលដ្ឋានច្បាប់យ៉ាងរឹងមាំថៃមានត្រឹមតែផែនទីដែលថៃគូសជាឯកតោភាគីតែប៉ុណ្ណោះដើម្បីទាមទារយកដី 4.6 គីឡូម៉ែត្រការ៉េនោះបើគិតតាមលក្ខណៈសមហេតុសមផលតើប្រទេសណាមួយដែលមានព្រៀបខាងផ្លូវច្បាប់យ៉ាងច្បាស់បែរជាសុខចិត្តចុះញោមប្រគល់ទឹកដីឲ្យទៅប្រទេសមួយទៀតដែលមានត្រឹមតែផែនទីឯកតោភាគីមួយសន្លឹកបែបនេះបញ្ហាព្រះវិហារបានតាមលងប្រជាជនហើយនឹងមេដឹកនាំថៃអររយៈពេលជាច្រើនឆ្នាំមកហើយព្រះវិហារគឺជានិមិត្តរូបនៃភាពអាម៉ាស់របស់ថៃដែលតែងតែចាត់ទុកខ្លួនថាជាប្រទេសខ្លាំងតែបែរជាចាញ់ក្តីជាមួយនឹងកម្ពុជាដែលថៃតែងតែចាត់ទុកថាជាប្រទេសតូចតាចទន់ខ្សោយមួយប៉ុណ្ណោះតាមរយៈបណ្ដឹងរបស់កម្ពុជាមកតុលាការក្រុងឡាអេបានសម្រេចការពីឆ្នាំ1962ថាប្រាសាទព្រះវិហារនិងតំបន់ដែលនៅជុំវិញប្រាសាទគឺស្ថិតនៅក្នុងទឹកដីរបស់កម្ពុជាហើយតម្រូវឲ្យថៃដកកម្លាំងប្រដាប់អាវុធទាំងអស់ចេញពីតំបន់នោះជាបន្ទាន់បរាជ័យនេះបានធ្វើឲ្យថៃបាក់អំណួតទទួលភាពអាម៉ាស់ចិញ្ចឹមចិត្តគុំគួនជាមួយនឹងកម្ពុជារងចាំតែមានឱកាសនឹងដណ្ដើមយកទឹកដីព្រះវិហារមកកាន់កាប់វិញតាមការពិតការផ្ទុះអាវុធលើកចុងក្រោយដែលចាប់ផ្ដើមកាលពីថ្ងៃទី22ខែមេសាឆ្នាំ2011គឺកើតឡើងនៅចំពេលដែលថៃកម្រងក្រុងរំលីសភានិងរៀបចំការបោះឆ្នោតសភាគេសង្កេតឃើញថាចាប់តាំងពីមានកម្រងរំសាយសភាមកកងទ័ពថៃបានធ្វើយុទ្ធនាការយ៉ាងខ្លាំងតាមរយៈការបង្ហាញកម្លាំងទ័ពផងនិងបណ្ដឹងពីបទប្រមាថព្រះមហាក្សត្រផងនៅក្នុងគោលដៅបង្ក្រាបពួកអាវក្រហមមេតបថៃកំពុងតែមានការបារម្ភយ៉ាងខ្លាំងខ្លាចគណបកភឿថៃដែលស្និទ្ធនឹងលោកថាក់ស៊ីននិងក្រុមអាយក្រហមឆ្នះឆ្នោតហើយឡើងមកកាន់អំណាចវិញព្រោះគណបកភឿថៃមានប្រជាប្រិយភាពខ្ពស់នៅក្នុងចំណោមប្រជាពលរដ្ឋថៃដែលនៅតាមខេត្តកងទ័ពថៃទំនងជាចង់បង្កសង្គ្រាមជាមួយនឹងកម្ពុជាដើម្បីបង្កើតភាពជ្រួយច្របល់ជាលេសដើម្បីរារាំងកុំឲ្យមានការបោះឆ្នោតឬដើម្បីធ្វើរដ្ឋប្រហារដណ្ដើមកាន់កាប់អំណាចតែម្ដងដើម្បីជៀសវាងកុំឲ្យអំណាចធ្លាក់ចូលទៅក្នុងដៃក្រុមអាវក្រហមម្យ៉ាងទៀតប្រសិនបើមានការបោះឆ្នោតពិតជានឹងត្រូវរៀបចំធ្វើទៅមែនសង្គ្រាមជាមួយនឹងកម្ពុជាអាចជាយុទ្ធសាស្ត្រមួយទប់ទល់មិនឲ្យគណបកភឿថៃឈ្នះនៅថៃគេតែងតែចាត់ទុកថាគណបកភឿថៃរបស់លោកថាក់ស៊ីនគឺជាសម្ព័ន្ធមិត្តរបស់កម្ពុជាលោកថាក់ស៊ីនធ្លាប់ទាំងបានធ្វើទីប្រឹក្សាពិសេសរបស់រដ្ឋាភិបាលកម្ពុជាក្នុងរយៈពេលខ្លីមួយផងដែរដូច្នេះការបង្កើតភាពជាសត្រូវជាមួយនឹងកម្ពុជាអាចនឹងធ្វើឲ្យប្រជាពលរដ្ឋថៃសម្លឹងឃើញគណៈបព្វភឿថៃថាជាក្រុមក្បត់ដែលចូលដៃជាមួយនឹងសត្រូវក
កាពិតទៅចំនួនតេកតងនឹងប្រាសាទព្រះវិហារបានចាប់ផ្ទុះខ្លាំងឡើងនៅក្នុងឆ្នាំ1954បន្ទាប់ពីកម្ពុជាទទួលបានឯករាជ្យពីបារាំងហើយថៃបានបញ្ជូនកងទ័ពប្រដាប់អាវុធចូលមកកាន់កាប់ប្រាសាទព្រះវិហារក្រោយពីដំណើរការតាមផ្លូវទូតត្រូវទទួលបរាជ័យមិនអាចរកដំណោះស្រាយបានកម្ពុជាក៏បានងាកទៅរកយន្តការតុលាការវិញម្ដងកម្ពុជាបានដាក់ពាក្យបណ្ដឹងទៅតុលាការយុត្តិធម៌អន្តរជាតិក្រុងឡាអេនៅថ្ងៃទី6ខែតុលាឆ្នាំ1959ដើម្បីស្នើសុំឲ្យតុលាការប្រគល់អធិបតេយ្យភាពដែនដីលើប្រាសាទព្រះវិហារមកឲ្យកម្ពុជានិងទាមទារឲ្យថៃដកកម្លាំងកងទ័ពប្រដាប់អាវុធទាំងអស់ចេញពីប្រាសាទនៅថ្ងៃទី8ខែធ្នូឆ្នាំ1959តុលាការបានចេញដីកាបង្គាប់កំណត់ការបដិឆេទដែលកម្ពុជានិងថៃត្រូវបញ្ជូនសារណានិងសារណាតបទៅនឹងតុលាការសារណារបស់កម្ពុជាត្រូវបានបញ្ជូនទៅដល់ដៃតុលាការតាមពេលកំណត់ចំណែកឯថៃវិញដល់ពេលកំណត់ត្រូវបញ្ជូនសារណាតបថៃបែរជាបញ្ជូនពាក្យបណ្ដឹងមួយបដិសេធមិនទទួលស្គាល់សមត្ថកិច្ចរបស់តុលាការអន្តរជាតិនៅក្នុងការជំនុំជម្រះបណ្ដឹងរបស់កម្ពុជាសវនកម្មសាធារណៈដើម្បីជំនុំជម្រះលើបណ្ដឹងទាស់របស់ថៃត្រូវបានបើកធ្វើចាប់តាំងពីថ្ងៃទី10រហូតដល់ថ្ងៃទី15ខែមេសាឆ្នាំ1960គណៈប្រតិភូតំណាងភិក្ខុកម្ពុជាដឹកនាំដោយសមាជិកឧត្តមក្រុមប្រឹក្សារាជបល្ល័ង្កអមដោយអ្នកច្បាប់ល្បីឈ្មោះ2នាក់ទៀតម្នាក់ជាមេធាវីប្រចាំតុលាការកម្ពុជាអាមេរិកនិងម្នាក់ទៀតជាសាស្ត្រាចារ្យច្បាប់បារាំងចំណែកឯភិក្ខុថៃវិញគឺដឹកនាំដោយព្រះអង្គម្ចាស់វង្សសមាហិបចាយ៉ាន់គូរ៉ាឯកអគ្គរដ្ឋទូតថៃប្រចាំប្រទេសហូឡង់នៅថ្ងៃទី26ឧសភាឆ្នាំ1961តុលាការក្រុងឡាអេបានចេញសេចក្តីសម្រេចច្រានចោលបណ្ដឹងជំទាស់របស់ថៃហើយប្រកាសថាតុលាការមានសមត្ថភាពពេញលេញក្នុងការជំនុំជម្រះលើបណ្ដឹងរបស់កម្ពុជានៅក្នុងសារណាជាលាយលក្ខអសរព្រមទាំងនៅក្នុងអំឡុងសវនកម្មផ្ទាល់មាត់ជាបន្តបន្ទាប់កម្ពុជាបានលើកយកផែនទីដងរែកផែនទីនៃឧបសម្ព័ន្ធទី1ដែលជាផែនទីភ្ជាប់ជាមួយនឹងសន្ធិសញ្ញាបារាំងសៀមក្នុងឆ្នាំ1904មកធ្វើជាមូលដ្ឋានច្បាប់តាមរយៈបន្ទាត់ព្រំដែនក្នុងផែនទីឧបសម្ព័ន្ធទី1នេះបង្ហាញថាប្រាសាទព្រះវិហារស្ថិតនៅក្នុងទឹកដីរបស់កម្ពុជាក៏ប៉ុន្តែភាគីថៃវិញបានលើកមកថានៅក្នុងពាក្យបណ្ដឹងដំបូងកម្ពុជាទាមទារតែរឿងប្រាសាទព្រះវិហារតែប៉ុណ្ណោះមិនបាននិយាយអំពីបញ្ហាព្រំដែននោះទេដូច្នេះតុលាការមិនអាចសម្រេចសេចក្តីតាក់ទងជាមួយនឹងបញ្ហាព្រំដែនកម្ពុជាថៃបានទេក្នុងសារក្រមក្នុងឆ្នាំ1962ចៅក្រមតុលាការក្រុងឡាអេបានលើកមកថាដើម្បីទាមទារអធិបតេយ្យភាពលើប្រាសាទព្រះវិហារទាំងភាគីកម្ពុជាភាគីថៃសុទ្ធតែអះអាងរៀងៗខ្លួនថាប្រាសាទព្រះវិហារស្ថិតនៅក្នុងទឹកដីរបស់ខ្លួនដូច្នេះធាតុប៉ិតនៃចំនួនរវាងកម្ពុជាថៃដែលនាំមកដល់តុលាការនេះគឺចំនួនស្ដីពីអធិបតេយ្យភាពដែនដីដើម្បីកាត់សេចក្តីទៅលើអធិបតេយ្យភាពដែនដីនៅក្នុងតំបន់ប្រាសាទព្រះវិហារតុលាការចាំបាច់ត្រូវតែកំណត់អំពីព្រំដែនរវាងកម្ពុជានិងថៃនៅក្នុងតំបន់នេះដោយមិនអាចរារាំងតុលាការមិនឲ្យសម្រេចសេចក្តីលើខ្សែបន្ទាត់ព្រំដែនបានភាគីថៃក៏បានលើកឡើងនៅតលហីកមមួយចំនួនដើម្បីច្រានចោលខ្សែបន្ទាត់ព្រំដែននៅក្នុងផែនទីឧបសម្ព័ន្ធទី1ដែលលើកឡើងដោយកម្ពុជាថៃបានលើកហេតុផលថាខ្សែបន្ទាត់ព្រំដែននៅក្នុងផែនទីនេះខុសពីអ្វីដែលចែងនៅក្នុងសន្ធិសញ្ញាបារាំងសៀមឆ្នាំ1904យោងតាមមាត្រាទី1នៃសន្ធិសញ្ញានោះសៀមនិងបារាំងដែលពេលនោះគឺជាអាណាព្យាបាលរបស់កម្ពុជាបានព្រមព្រៀងគ្នាថាខ្សែបន្ទាត់ព្រំដែននៅតំបន់ដងរែកគឺត្រូវយកតាមខ្សែបែងចែកផ្លូវទឹកមាត្រាទី1នៃសន្ធិសញ្ញាឆ្នាំ1904បើមើលទៅលើដីជាក់ស្ដែងខ្សែបែងចែកផ្លូវទឹកគឺស្ថិតនៅខាងត្បូងប្រាសាទព្រះវិហារដូច្នេះប្រាសាទព្រះវិហារស្ថិតនៅក្នុងទឹកដីថៃទេនៅក្នុងសារក្រមឆ្នាំ1962តុលាការក្រុងឡាអេបានលើកមកថាថ្វីត្បិតតែមាត្រាទី1នៃសន្ធិសញ្ញាឆ្នាំ1904កំណត់យកខ្សែបែងចែកផ្លូវទឹកធ្វើជាព្រំដែនមែនប៉ុន្តែនៅក្នុងមាត្រាទី3នៅក្នុងសន្ធិសញ្ញាដដែលនេះចែងថាការកំណត់ខ្សែបន្ទាត់ព្រំដែនពិតប្រាកដនឹងត្រូវធ្វើឡើងដោយគណៈកម្មការចម្រុះបារាំងសៀមដូច្នេះគេអាចសន្និដ្ឋានបានថាមាត្រាទី1នៃសន្ធិសញ្ញាឆ្នាំ1904កំណត់ត្រឹមតែលក្ខណៈវិនិច្ឆ័យជាគោលការណ៍ប៉ុណ្ណោះចំណែកឯខ្សែបន្ទាត់ព្រំដែនពិតប្រាកដគឺគណៈកម្មការចម្រុះដែលជាអ្នកកំណត់ខ្សែបន្ទាត់ព្រំដែនដែលគេអាចយកជាផ្លូវការបានគឺព្រំដែនដែលកើតចេញពីការងាររបស់គណៈកម្មការចម្រុះនៅតំបន់ដងរែកខ្សែបន្ទាត់ព្រំដែនដែលកើតចេញពីការងាររបស់គណៈកម្មការចម្រុះបារាំងសៀមគឺមានតែមួយគត់គឺខ្សែបន្ទាត់ព្រំដែនក្ន
ុងផែនទីអុបសម្ព័ន្ធទី1ដែលកម្ពុជាបានលើកយកមកធ្វើជាសំអាងទំព័រទី21សាក្រមនៅក្នុងឆ្នាំ1962ភាគីថៃបានបដិសេធបន្តទៀតថាផែនទីនេះមិនមែនកើតចេញពីគណៈកម្មការចម្រុះបារាំងសៀមទេហើយថៃក៏មិនទទួលស្គាល់ផែនទីនេះដែរតែចៅក្រមបានសម្ដែងថាផែនទីឧបសម្ព័ន្ធទី1គឺស្ថិតនៅក្នុងចំណោមផែនទីទាំង11ផ្ទាំងដែលត្រូវបានបោះពុម្ពនិងផ្សព្វផ្សាយជាសាធារណៈយ៉ាងទូលំទូលាយផែនទីនេះបានចែកចាយទៅឲ្យរដ្ឋាភិបាលបារាំងផងរដ្ឋាភិបាលសៀមផងនិងឲ្យទៅក្រុមអ្នកជំនាញខាងភូមិសាស្ត្រផងទាំងអ្នកភូមិសាស្ត្របារាំងសៀមនិងភូមិសាស្ត្រធំៗនៅក្នុងតំបន់លើសពីនេះទៅទៀតផែនទីឧបសម្ព័ន្ធទី1ត្រូវបានរដ្ឋាភិបាលថៃចែកចាយទៅតំកល់ទុកនៅឯទីស្ថានតំណាងរបស់ថៃប្រចាំប្រទេសធំៗមួយចំនួនរួមមានអង់គ្លេសអាល្លឺម៉ង់រុស្ស៊ីនិងសហរដ្ឋអាមេរិកទៀតផងឆ្លងកាត់ការផ្សព្វផ្សាយយ៉ាងទូលំទូលាយបែបនេះថៃមិនអាចអះអាងថាខ្លួនមិនបានដឹងមិនបានទទួលស្គាល់ផែនទីឧបសម្ព័ន្ធទី1នេះបានទេផុសតាមក៏ជាក់ច្បាស់មួយទៀតចាប់តាំងពីខែមីនាឆ្នាំ1909គណៈកម្មការចម្រុះបារាំងសៀមបានជួបប្រជុំគ្នាជាច្រើនខែនៅទីក្រុងបាងកកប្រទេសថៃកិច្ចប្រជុំនេះមានគោលដៅរៀបចំចងក្រងផែនទីទាំងអស់ធ្វើជាឯកសារតែមួយនិងកំណត់អំពីពាក្យទាំងអស់ដែលត្រូវប្រើនៅក្នុងផែនទីទាំងនេះដើម្បីឲ្យស៊ីសង្វាក់គ្នារវាងភាសាបារាំងនិងភាសាថៃនៅក្នុងកិច្ចប្រជុំត្រួតពិនិត្យផែនទីនេះថៃមិនបានតវ៉ាជំទាស់នឹងខ្សែបន្ទាត់ព្រំដែននៅក្នុងផែនទីឧបសម្ព័ន្ធទី1នោះទេម្យ៉ាងវិញទៀតការដែលថៃលើកឡើងថាខ្លួនមានការភ័ន្តច្រឡំហើយមើលមិនឃើញពីភាពមិនប្រក្រតីនៅលើផែនទីដងរែកក៏ជារឿងមិនសមហេតុសមផលដែរពីព្រោះថាគ្រាន់តែគេមើលផែនទីឧបសម្ព័ន្ធទី1គេអាចឃើញយ៉ាងច្បាស់អំពីតំបន់ប្រាសាទព្រះវិហារមិនអាចចន្លោះបានទេនៅលើផែនទីនេះទីតាំងប្រាសាទព្រះវិហារត្រូវបានកំណត់ដោយសញ្ញាសម្គាល់យ៉ាងច្បាស់ដែលមានរាងជាប្លង់តួប្រាសាទនិងជណ្ដើរប្រាសាទចំណែកឯខ្សែបន្ទាត់ព្រំដែនត្រូវបានគេគូសយ៉ាងច្បាស់លាស់នៅខាងជើងប្រាសាទព្រះវិហារហើយមិនត្រូវនឹងខ្សែបែងចែកផ្លូវទឹកនោះដែរដូច្នេះវាជារឿងដែលមិនអាចទៅរួចទេដែលថាអ្នកដែលមើលផែនទីនេះហើយមិនអាចមើលឃើញពីចំណុចសំខាន់សំខាន់ទាំងអស់នេះលើសពីនេះទៅទៀតភាគីខាងថៃអ្នកដែលបានឃើញផែនទីឧបសម្ព័ន្ធទី1នេះដូចជារដ្ឋមន្ត្រីក្រសួងការបរទេសរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសមាជិកគណៈកម្មការចម្រុះបារាំងសៀមព្រមទាំងអភិបាលខេត្តនៅជាប់នឹងព្រំដែនព្រះវិហារសុទ្ធសឹងតែជាអ្នកដែលមានជំនាញខាងភូមិសាស្ត្រនិងស្គាល់ភូមិសាស្ត្រនៅតំបន់ព្រះវិហារយ៉ាងច្បាស់លាស់ដូច្នេះវាកាន់តែមិនអាចទៅរួចទៅទៀតដែលអ្នកទាំងអស់នេះមើលមិនដឹងថាក្នុងផែនទីឧបសម្ព័ន្ធទី1មានប្រាសាទព្រះវិហារស្ថិតនៅក្នុងទឹកដីរបស់កម្ពុជាតាមរយៈហេតុផលទាំងអស់ខាងលើនេះតុលាការបានកំណត់ថាតំបន់ប្រាសាទព្រះវិហារព្រំដែនស្របច្បាប់រវាងកម្ពុជានិងថៃគឺជាខ្សែបន្ទាត់ព្រំដែនដែលមានគូសនៅលើផែនទីឧបសម្ព័ន្ធទី1មិនមែនជាខ្សែបែងចែកផ្លូវទឹកដោយការទាមទាររបស់ប្រទេសថៃនោះឡើយដោយយោងទៅលើខ្សែបន្ទាត់ព្រំដែននេះតុលាការយុតិធម៌អន្តរជាតិក្រុងឡាអេបានសម្រេចសេចក្តីថា1. ប្រាសាទព្រះវិហារស្ថិតនៅក្នុងទឹកដីដែលស្ថិតនៅក្រោមអធិបតេយ្យភាពរបស់កម្ពុជាអនុម័តដោយ9សំឡេងទល់នឹង3សំឡេងទី2ថៃត្រូវតែដកកងទ័ពប៉ូលីសឬក៏ឆ្មាំផ្សេងៗដែលឈរជើងនៅប្រាសាទនិងនៅតំបន់ជុំវិញប្រាសាទនៅក្នុងដែនដីរបស់កម្ពុជាចេញទៅវិញអនុម័តដោយ9សំឡេងទល់នឹង3សំឡេងដូចគ្នាទី3ថៃត្រូវតែប្រគល់ត្រឡប់មកឲ្យកម្ពុជាវិញនៅរាល់វត្ថុបុរាណដូចជារូបចម្លាក់សិលាចារឹកគ្រឿងចានឆ្នាំងធ្វើអំពីដីឡាក់ដែលថៃបានយកចេញពីប្រាសាទព្រះវិហារឬក៏តំបន់ប្រាសាទព្រះវិហារក្នុងអំឡុងពេលដែលថៃកាន់កាប់ប្រាសាទចាប់តាំងពីឆ្នាំ1954មកហើយរឿងរ៉ាវនេះក៏คล้ายទៅជាប្រវត្តិសាស្ត្រដែលมันអាចបំភ្លេចបានសម្រាប់ប្រជាជនកម្ពុជារហូតមកដល់ឆ្នាំ2021ឆ្នាំនេះគឺជាឆ្នាំខួបទី13ដែលប្រាសាទព្រះវិហារត្រូវបានអង្គការ UNESCO ដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកហើយក៏ជាឆ្នាំទី4ដែលប្រាសាទសម្បូរព្រៃគុករបស់កម្ពុជាត្រូវបាន UNESCO ដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកផងដែរយើងជាកូនចៅពលរដ្ឋកម្ពុជាបានចងចាំនិងដឹងគុណជានិច្ចនៅព្រះរាជបូជនីយកិច្ចដ៏ឧត្តុង្គឧត្តមរបស់ព្រះ
បរមរតនកោដ្ឋនរោត្តមសីហនុដែលព្រះអង្គបានបំពេញព្រះរាជកិច្ចទៀមទាយុតិធម៌នៅក្នុងតុលាការយុតិធម៌អន្តរជាតិទីក្រុងឡាអេដែលបានកាត់ក្តីឲ្យកម្ពុជាឈ្នះប្រទេសថៃក្នុងការគ្រប់គ្រងប្រាសាទព្រះវិហារដ៏ពិសិដ្ឋរបស់យើងនៅថ្ងៃទី15ខែមិថុនាឆ្នាំ1962សូមជន់រួមជាតិទាំងអស់គ្នារួមគ្នាបន្តថែរក្សាការពារអភិរក្សអភិវឌ្ឍរាល់សម្បត្តិបេតិកភណ្ឌរបស់យើងទាំងរូបិយនិងអរូបិយឲ្យបានគង់វង្សជារៀងរហូតចំពោះអត្ថបទនេះខ្ញុំសូមនិយាយប៉ុណ្ណឹងតាមពិតការពីមានចំនួនរវាងថៃខ្មែរនៅក្នុងអំឡុងពេលនោះមានបណ្ដាញសារព័ត៌មានបរទេសខ្លះបានចោទជាសំណួរថាគ្រាន់តែដីមួយដុំតូចសោះហេតុអ្វីកម្ពុជានិងថៃឈានដល់ថ្នាក់ធ្វើសង្គ្រាមបង្ហូរឈាមគ្នាបែបនេះតើអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះសំណួរមួយនេះចូលរួមមតិយោបល់ទាំងអស់គ្នាអរគុណច្រើនក្នុងការតាមដានវីដេអូមួយនេះ